ត្រីផ្សោតសម្ុតនឹងអណ្ដាកប្រទះឃើញស្លាប់នៅជ ུང་ សម្ុតថៃក្រោយការលិចល្លីព្រេងសัตว์ផ្សោតនឹងអណ្ដាកត្រូវបានរកឃើញស្លាប់នៅជ ུང་ សម្ុតថៃក្បែរទីតាំងលិចល្លីព្រេង ព bon bon sa tha. ីបំពុងបងហូក្រោមបាទសមុទ្រកាលពីចុងសព្តាយ៉ាងណាមិញអញ្ញាធរដែនសមុទ្រថៃបានប៉ះឌីសែថាការស្លាប់របស់ត្រីផ្សោតសមុទ្រមួយក្បាលនិងអណ្ដាកមួយក្បាលដែលត្រូវបានផ្សពផ្សាយយ៉ាងទូលំទូលាយមិនពាក់ព័ន្ធនឹងការលិចធ្លាយប្រេងឡោចលោកសុផុនថងឌីប្រធាននៃយុគឋានធនធានសមុទ្រនិងឆ្នេយសមុទ្របាននិយាយថាលទ្ធផលនៃការធ្វើកុសលវិจัยបានសន្និដ្ឋានថាសัตว์បានស្លាប់មុនពេលប្រេង16 ពលលីតបានឆ្លីចូលទៅក្នុងទឹកសំណត់ការពីថ្ងៃអင်္ဂានៅឆ្នេរសំណត់ ពីខាងកើតខេត្តរយ៉ងលោកបានបន្តថាការពិនិត្យឃើញថាត្រីផ្សោតបានងាប់រយៈពេល7ទៅ10ថ្ងៃមកហើយបើតាមការធ្វើកុសលវិจัยដោយមិនបានរកឃើញស្លាកស្នាមប្រេងអ្វីឡើយលោកបាននិយាយថាមូលហេតុនៃការស្លាប់របស់វាមិនអាចកំណត់បានដោយសារស្ថានភាពរលួយខ្លាំងនៃសាកសពលោកបានបន្តថាចំពោះអណ្ដាកสมොតដែលត្រូវបានរកឃើញនៅជិតច្រាំងទន្លេរយ៉ងការស្រាវជ្រាវធ្វើកុសលវិจัยបង្ហាញថា វាបានស្លាប់យ៉ាងហោចណាស់5ទៅ7ថ្ងៃហើយទំនងជាជំងឺរាមរ៉ាយការស្លាប់របស់សត្វទាំងនេះបានធ្វើឲ្យមានការខੰងសម្បការន្តិខ្លាំងពីមហាជនចំពោះការលិចល្ងាយប្រេងពីបំពង់បង្ហោបាតสมុតនៅចំណាយប្រហែល20គីឡូម៉ែត្រពីឆ្នេរដែលជាកម្មសិទ្ធិរបស់ក្រុមហ៊ុន Star Petroleum Refining